ទៅកាន់ទៅណាចុះចុះចុះជ្រែងជើងរហូតដល់បានដាក់ជើងដល់ដីជ្រួញដាក់លើជ្រួញហិចជ្រែងរហូតដល់ដីសាច់ផុយផុយរហូតផុសរហូតមានកំបងទៀតមានកំបងទៅទៅមានបងនេះដល់មកទៅសាប់បងមានពីបាទពីទេបបបតែណែនោះសឹងអញ្ចឹងមុខខំងប់អើយកនឹងមែនចម្លាញ់នេះឲ្យមកខត់ស្អីទៅនឹងទៀតហើយហើយអង្គណាប្រាដុំចំណាអស់ខ្មោលលីងដុំអីដុំថាបបែងថាបបកខ្លួនសោទៅចាំបញ្ចូលទៅខាប់ឯកទៅទីទៅអានខ្ញុំមិនបានចូលទៅនេះវិញទៅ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 ក្នុងទៀតពេលព្រឹកអត់អមពេលព្រឹកអត់ញ៉ានេះវាដេកទៅណាមកខ្ញុំបៀតលោកវានឹងជាម៉ូតូដែរខ្ញុំជួយមកប្រងស្ទងនេះខ្ញុំជួយជួយមកប្រងស្ទងនេះខ្ញុំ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 ជួយមកប្រងស្ទងនេះyeah
ទេខ្ញុំទៅខាងនេះឡាទូនណែចាណែចាទៅណាកោមានប្រាប់មិនកែបពីថាអូនតើអូនមានទេបាទលោកគុណអូមើលអូទីណានទីណានចាំទេអត់ចាំទៅប្រកាសYeah.